hayយ៉ាងនេះត្រូវតែជាការងារធំជើងដូនតាជួយខ្ញុំមួយថ្ងៃទៀតសាពើពុនវិជាឆៃយ៉ាងកិនខ្ញុំចង់មកម្ដងទៀតបន្ទាប់ពីអាហារពេលល្ងាចគ្រាន់តែខាំម៉ាក់គ្រាន់តែខាំមួយយល់ព្រមមនុស្សធំបែបនេះមនុស្សមិនល្អដូចមនុស្សម្នាក់ទេកើតគ្មានផ្លូវទេអ្នកណាធ្វើឲ្យអ្នកធ្វើវាឆ្ងាញ់តើនេះជាសាច់អ្វីហេតុអ្វីបានជាខ្ញុំមិនដែលញ៉ាំពីមុនមកគ្មានអ្វីទេវាជាសាច់នាគនិងសាច់ផិននិចអ្វីអ្នកបានស៊ីមាសក្រញាំ5របស់ខ្ញុំឡុងហឺជីយ៉ានសេនហួងបាទត្រាអង្គុយរបស់ខ្ញុំតូចគ្រប់ពេលវេលាសូមបង្ហាញសេចក្តីមេត្តាដល់ខ្ញុំនេះគឺជាសត្វទេវកថារបស់ក្រវៃក្មេងលេនសែនខ្ញុំស្ទើរតែនឹងត្រូវអ្នកញ៉ាំយល់ហើយជុំហេតុអ្វីបានជាអ្នកនាំដូនតាមកជាមួយសត្វទេវកថានៅទីនេះដើម្បីស៊ីប្រសិនបើខ្ញុំចង់បានចានច្រើនមិនអាចផ្ដល់កំណើតដល់កម្រិតដាំដុះបានទេមិនអីទេអ្វីដែលយូអេនីវ៉ាន់និយាយគឺត្រឹមត្រូវតើអ្នកណាឲ្យគាត់ទទួលមរតកក្បាលរបស់ព្រះកាត់មកចូលចិត្តធ្វើម្ហូបមែនហើយព្រោះយូអេនីវ៉ាន់ស្រឡាញ់អ្នកខ្លាំងណាស់ប្រសិនបើចំអិនអាហារមិនចូលបន្ទប់វាដល់ពេលដែលត្រូវស្វែងរកឪពុករបស់អ្នកយូអេនីវ៉ាន់តើនាងមានឪពុកទេនោះជាសិទ្ធិអីយ៉ានេះជាជុំប៉ា2018នោះគឺជាព្រើដំបូងក្នុងឆ្នាំ2018ព្រើនោះបានមកក្រោយវាយឺតបន្តិចហើយតើអ្នកចង់ធ្វើវាទេតើបានធ្វើអ្វីនៅពេលនោះរឿងដែលយុវជនគួរធ្វើខ្មោចតូចនេះរត់ចេញទៀតហើយតើវាទៅណាគាត់ចុះមកផែនដីនៅពេលនេះអ្នកអាចប្រមូលផលបុណ្យស្វែងរកការសង្គ្រោះកែប្រែជីវិតនេះរងចាំរហូតដល់គុណសម្បត្តិត្រូវបានបញ្ចប់បន្ទាប់មកអ្នកអាចទទួលមរតកពីអំណាចដ៏ទេវភាពកាត់វាឲ្យលឿនហើយប្រើវាភ្លាមលោកគ្រូយ៉ាងខ្ញុំរវល់ពេកក្នុងការមកទីនេះអ្នកមិនអាចប្រគល់ការងារទាំងអស់បានទេធ្វើវាសម្រាប់ខ្ញុំប៉ាខ្ញុំនឹងឲ្យអ្នកធ្វើវាតើកុមារនេះមកពីណាខ្ញុំមិនមែនជាឪពុករបស់អ្នកទេនោះហើយអ្នកនៅតែនិយាយថាអ្នករវល់អ្នកនាំកូនរបស់អ្នកទៅធ្វើការតើអ្នកនៅតែមានច្បាប់ទេលីអានចាំខ្ញុំប្រាប់បើមិនធ្វើទេប្រញាប់ឡើងតឹងរឹងចេញពីទីនេះមិនមែនគាត់មិនមែនកូនខ្ញុំទេកូនមិនមែនជាកូនរបស់អ្នកទេគឺជាកូនរបស់ខ្ញុំអ្នកមិនត្រូវបានអនុញ្ញាតឲ្យធ្វើបាបឪពុកខ្ញុំទេខ្ញុំគ្រាន់តែធ្វើបាបគាត់តើមានអ្វីកើតឡើងគ្រាន់តែរងចាំខ្ញុំកំពុងរងចាំអ្នកទេខ្ញុំមិនខុសចំពោះកាំបិតនេះទេមិនអាចទទួលយកបានរយៈពេល20ឆ្នាំលោកគ្រូយើងមិនយល់រឿងនេះទេឡើងលីអាងតើអ្នកបានបង្រៀនកូនរបស់អ្នកយ៉ាងដូចម្ដេចក្មេងអស្ចារ្យមែនអត់ចុះយ៉ាងណាវិញខ្ញុំបានកាត់វាអស់ហើយជួបគ្នាពេលក្រោយហេតុអ្វីបានជាអ្នកធ្វើបាបឪពុកខ្ញុំមិនទៅទេលីអាងកូនគាត់មិនមែនជាកូនរបស់ខ្ញុំទេអ្នកគឺជាឪពុករបស់ខ្ញុំកុំស្រែកតារាប់ណាវានៅជាមួយមិត្តស្រីរបស់ខ្ញុំរួចរាល់ហើយតើខ្ញុំមិនអាចជឿអ្វីតូចអ្នកខុសខ្ញុំស្មោះត្រង់បំផុតជាមួយអ្នកតើអ្នកកំពុងធ្វើអ្វីអ្នកនៅតែធ្វើពុតយើងទាំងអស់គ្នាបានឬវាឥឡូវនេះក្មេងនេះហៅគាត់ថាប៉ាអ្វីអ្នកលេងយ៉ាងហើយខ្ញុំគិតថាអ្នកជាមនុស្សចាស់មនុស្សពិតខ្ញុំមិននឹកស្មានថាកូនធំពេកទេយល់ហើយខ្ញុំចង់បែកជាមួយអ្នកខ្ញុំនឹងវាយគាត់ឥឡូវនេះកុំមើលឆាវយ៉ាវភ្ជាប់ពាក្យឆាប់នេះកុំនិយាយថាបែកគ្នាទៅបែកវាមិនអីទេប្រសិនបើអ្នកមិនបំបែកដៃរបស់អ្នកតម្លៃកូនក្រមុំបានកើនឡើងដល់500,000តើខ្ញុំអាចមានលុយច្រើនយ៉ាងនេះដោយរបៀបណាទេមែនទេខ្ញុំនឹងវាយគាត់ប្រសើរជាងគុំ
500ពាន់គឺ500ពាន់ខុសមីងនេះមានបញ្ហាក្រពះអ្វីដែលអ្នកបាននិយាយគឺមិនពិតទេខ្ញុំមានតែ20ប៉ុណ្ណោះក្នុងកាតនេះ10000ត្រឹមតែ200,000ប៉ុណ្ណោះគ្មានលុយទេបន្ទាប់មកទៅខ្ចីវាខ្ញុំបាននិយាយថាលេងយ៉ាងណាខ្ញុំតើអ្នកអាចទេមេចុងភៅកុំនិយាយថាខ្ញុំមិនបានជួយខ្ញុំមាន3នៅក្នុងកាតនេះ100ពាន់ឲ្យខ្ញុំខ្ចីវា2នាក់នៅពេលអនាគតប្រាក់ខែរបស់អ្នកកាត់ត្រូវបានកាត់យឺតល្អណាស់ការបង្រៀនយើងមានលុយសូមអរគុណចុងភៅតើអ្នកកំពុងនិយាយអំពីអ្វីកុមារសំខាន់អញ្ចឹងអ្នកចុះហត្ថលេខាលើហត្ថលេខាជាមុនសិនមកប៉ាលេខតើអ្នកកំពុងនិយាយអំពីអ្វីតើអ្នកជឿគាត់ឬអ្នកជឿខ្ញុំជាការពិតណាស់ខ្ញុំជឿអ្នកខ្ញុំមានសំណួរបន្តិចខ្ញុំធ្លាប់នៅជាមួយអ្នកតែ2ដងប៉ុណ្ណោះតើអ្នកមានផ្ទៃពោះដោយរបៀបណាដោយសារតែនៅក្នុងពោះរបស់នាងចូលលក់ក្នុងស៊ុបអ្នកនិយាយម្ដងទៀតរហែកមកចូលខ្ញុំមិននិយាយកុហកទេតើនេះជាអ្វីអូលីនយ៉ាងខ្ញុំមិនធ្វើបែបនេះព្រោះគាត់ស្រឡាញ់អ្នកចង់រៀបការឆាប់ទេប៉ុន្តែអ្នកក៏មិនអាចដែរប៉ុន្តែអ្វីដែលប៉ុន្តែតើវាជាបញ្ហាទេដែលជាវមិនទាន់មានថាអ្វីដែលអ្នកស្រឡាញ់មិនមែនជាស្រឡាញ់មនុស្សម្នាក់នេះទេខ្ញុំគិតថាអ្នកគួរតែប្រញាប់ឡើងខ្ញុំជំពាក់លុយប៉ាមិនអនុញ្ញាតឲ្យជឿពួកគេទេពួកគេច្បាស់ជាសហជីពក្រោកឈរឡើងយើងត្រូវបានអ្នករួមគ្នាប្លន់វាជាអ្នកតូចម្ដងទៀតបើឯងនិយាយឥតសំចៃទៀតខ្ញុំនឹងត្រូវគេសម្លាប់របស់ខ្ញុំ